ជួបគ្នាជាថ្មីណាចាំមកផ្លាតសិនអភិនិហាផ្លាប់ដោយជីវិត D2 ណាអ្នកដែលបានមើល D1 ហើយឥឡូវយើងចូលដល់ D2 បន្តទៀតតែអ្នកដែលធ្លាប់បានមើលទេសុំតែមើល D1 មកវិញណាព្រោះមេរៀនយើងវាតាក់ទងគ្នាតើតើយើងស្គាល់ពីរលកទាំង5បានយើងចូលមកចំណុចនេះកើតណាវ៉ាវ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 ចាំមកផ្លាតចឹងសម្រាប់ថ្ងៃនេះយើងមានជាប្រធានបទថ្មីប៉ុន្តែមុននឹងចូលដល់ប្រធានបទយើងនេះ live នៅផ្ទះម្ដងតែ live នៅជាន់លើ live នៅជាន់ទី2ទីជាន់ទី2ជាន់លើទេមានតែ2ជាន់ជាន់ទី2តាទីបានដែរទេទទួលបានជីវិតមួយស្រស់បំព្រងជីវិតមួយដែរគ្មានគេមកចងតាពិបាកណាស់មែនទេគ្រាន់តែចង់ធ្វើໄວតាមក្តីបំណងបំណងដែលតែងគេងសោមកនឹង3អ្នកណាដែលគេមិនត្រូវតវ៉ាមកធ្វើជាបន្លោមកស្រួចចាក់ដបបែនដូចាសុស្ដីវ៉ានរីអូនអញ្ចឹងឥឡូវនេះយើងចូលដល់ D2 ណាគេចូលក្ដីស្រមៃទៅណាសុំឯងថាបានទេសុំឯងថាបានទេអឺនេះឡាយអ្នកម្ដាយឡាយដែរឃើញឡាយនៅក្នុងផេកអញ្ចឹងយើងចូលប្រធានបတ်យើងហ្មងទៅកុំឲ្យខាត់ពេលវេលាយូរណាយើងចូលដល់ប្រធានបတ်យើងវិញទៅថ្ងៃនេះគឺយើងរៀនដល់អភិនិហាផ្លាស់ប្ដូរជីវិត D2 អញ្ចឹងចំពោះថ្ងៃនេះគឺជាអន្លង់នៃច្បាប់ស្រូបទាញអ្នកនរគ្នាដែលចូលមកហើយអ្នកនរគ្នាអ្នកខ្លះប្រើមើលបានមើលមេរៀន21ថ្ងៃផ្លាស់ប្ដូរជីវិតហើយហើយអ្នកខ្លះទៀតក៏អត់បានមើលបើអ្នកអត់មើលធ្លាប់តែមើលតែមើលឲ្យយល់បានយើងចូលអភិនិហាផ្លាស់ប្ដូរជីវិតនឹងបានអញ្ចឹងចំពោះអភិនិហាផ្លាស់ប្ដូរជីវិតអ្នកនរគ្នាត្រូវមាននៅក្នុងរលកទាំង5អញ្ចឹងចំពោះរលកទាំង5របស់យើងយើងដឹងហើយថាមានអីខ្លះបើអ្នកនរគ្នាទៅបាន3ទេត្រូវតរោ2មកបន្ថែមបើថា4តរោ1ទៀតតែបើអត់មានទេត្រូវអនុវត្តសាថ្មីពួកអភិនិហាផ្លាស់ប្ដូរជីវិតគឺវាពិតជាសំខាន់មែនទែនអញ្ចឹងចំពោះ D ទី2នេះគឺជាអន្លង់នៃច្បាប់ស្រូបទាញណាអន្លង់នៃច្បាប់ស្រូបទាញតើអ្វីខ្លះដែលជាអន្លង់ធ្វើឲ្យអ្នកនរគ្នាទៅមុខអត់រួចលេងមុខថ្ងៃណាចូលស្តុកលេបមុខលេបពេលយប់បងអូនហើយពេលយប់អត់ដឹងទេបាត់បងធ្វើបងនៅធ្វើការដែរតាបងចាធ្វើការតាអូននៅអញ្ចឹងចំពោះថ្ងៃនេះគឺមាន3វិធីដើម្បីដងថាអ្នកនរគ្នានៅក្នុង flow ឬក៏នៅក្រៅ flow អញ្ចឹងចំពោះ key ទី1គឺអ្នកនរគ្នាត្រូវអ្វីដែលអ្នកនរគ្នាត្រូវដឹងគឺទី1អ្នកដែលថាប្រើប្រាស់ច្បាប់ស្រូបទាញអ្នកដែលថាធ្លាប់ចូលមើលវីដេអូអ្នកដែលថាអូខ្ញុំដំបងពេលម៉ែរួយ live ដំបង
ដែលធ្លាប់ចាប់ដើមខ្លួនអញមើលទៅដឹងថាអូមេរៀននឹងល្អមេរៀននឹងជួយឲ្យផ្លាស់ប្ដូរជីវិតយើងមើលទៅឃើញល្អមែនតើប៉ុន្តែអ្វីដែលនេះគឺយើងអត់ហ៊ាន share ចេញទេដំបូងខ្ញុំអត់ហ៊ាន share វីដេអូរបស់អ្នកគូចេញទេរបស់អ្នកម្ដាយយើងចេញទេពោះ share អីខ្លាចមិត្តភក្តិនៅក្នុង friend របស់យើងថាអឹងយើងឈួត share ទៅខ្លាចថាអឹងមិនចេះមួយចេះមួយសូម្បីតែ share វីដេអូក៏យើងអត់ហ៊ាន share ដែរព្រោះឯសារអីដោយសារតែយើងប្រឈមមុខទៅនឹងយើងអត់ហ៊ានប្រឈមមុខនឹងខ្សែភ្នែកអញ្ចឹងចំពោះថ្ងៃនេះអ្នកដែលថាប្រើប្រាស់ច្បាប់ស្រូបទាញគឺទី1ដែលយើងត្រូវឆ្លងកាត់គឺក្រសែភ្នែកក្រសែភ្នែកតើអ្នកនៅជុំវិញផ្ទះឪពុកម្ដាយបងប្អូនប្ដីប្រពន្ធកូនចៅមើលមកយើងក្នុងក្រសែភ្នែកបែបណាបើសិនជាគេមើលយើងក្នុងក្រសែភ្នែកអើយកូនអញឈួតហើយប្រពន្ធអញឈួតហើយឬក៏មិត្តភក្តិថាអើយមួយនឹងឈួតហើយអានឹងគឺយើងកំពុងតែនៅក្នុង flow របស់ចក្រវាលហើយកំពុងតែនៅក្នុង flow ប៉ុន្តែអ្វីដែលសំខាន់ជាងនឹងទៀតអ្នកខ្លះថាគេថាខ្ញុំឈួតទេតាអ្នកខ្លះថាខ្ញុំថាងឈួតប៉ុន្តែគីសំខាន់មួយទៀតនៅពេលដែលគេថាយើងឈួតតើយើងទទួលការដែលគេនិយាយមកបែបណាអានឹងគឺជាកលឹះសំខាន់មិនមែនថាអឺអ្នកឯងឈួតអ្នកឯងនៅក្នុង flow របស់ចក្រវាលទេគឺនៅមានភាពមួយទៀតគឺតើអ្នកទាំងអស់គ្នាទទួលយកពាក្យឈួតដោយរបៀបណាអ្នកទាំងអស់គ្នាខឹងគេមោម៉ៅដាក់គេឬក៏អារម្មណ៍បែបណាដែលអ្នកទៅពេលដែលអ្នកទាំងអស់គ្នាឮពាក្យហ្នឹងអញ្ចឹងសម្រាប់អ្នកដែលថាច្បាប់ស្រុកទីអ្នកដែលគេប្រើនៅពេលដែលគេឮពាក្យហ្នឹងគឺសេចេះអូខេខ្ញុំនៅកំពុង flow របស់ចក្រវាលរីករាយនឹងទទួលយកពាក្យហ្នឹងព្រោះស្អាអីតាមធម្មតាច្បាប់នៃការស្រុកទីគឺត្រឹមតែ 5% នៅលើមនុស្សលើពិភពលោកអញ្ចឹងបើយើងខុសពីគេក្នុងចំណោម 95% ហ្នឹងបើអ្នក 5% ដូចគ្នាអឺយើងល្អយើងប្រកែតែក្នុងចំណោមអ្នក 95% ទៀតគឺយើងឈួតដោយសារអីដោយសារតែយើងអត់ដូចគេយើងពីមុនយើងមុខកញ្ចប់យើងគិតច្រើនមានរឿងពិបាកចិត្តអឺពេលយើងរឿងមានរឿងពិបាកចិត្តយើងមុខកញ្ចប់វាត្រឹមត្រូវព្រោះច្បាប់ធម្មជាតិតែឥឡូវអត់ទេពេលយើងជួបបាត់ពិសោធន៍ឯងពេលយើងជួបបាត់ពិសោធន៍ឬជួបបញ្ហាយើងសប្បាយចិត្តនឹងទទួលយកព្រោះយើងដឹងថាវាចិត្តមានកដោអីសម្រាប់ចក្រវាលដែលផ្ដល់ឲ្យអញ្ចឹងយើងដឹងថាយើងរីករាយនឹងទទួលយកវាអញ្ចឹងយើងញញឹមដោយបានរីអញ្ចឹងនៅពេលដែលគាត់ជួបបាត់ពិសោធន៍នៅពេលដែលគាត់សើចអ្នកទេគាត់ថាឈួតជួបរឿងប៉ុណ្ណឹងហើយនៅញញឹមបានទៀតគាត់ថាគាត់ឈួតឃើញអ្ហ៎សូម្បីតែពាក្យហ្នឹងក៏យើងត្រូវទទួលបានដែរយើងត្រូវទទួលស្គាល់ការពិតថាយើងខុសពីមនុស្ស 95% ហ្នឹងមែនយើងខុសពីគេអញ្ចឹងគេថាឈួតអត់ខុសគេមិនបាច់ទៅខឹងគេមិនបាច់ទៅចាំថាអឺចាំមើលថាអញឈួតចាំមើលអ្នកណាជោគជ័យជាងណាចាំមើលថាអញជោគជ័យឲ្យមើលចាំមើលថាមិនវិញមិនបាច់ទៅប្រឹងតតាំងមិនបាច់ទៅប្រឹងប្រឆាំងទេថាអុយចាំមើលអញជោគជ័យមិនបាច់យកពាក្យគេនោះទេខ្ញុំពីមុនខ្ញុំតែងគេថាអឺបើសិនតែគេគិតថាយើងឈួតអញ្ចឹងយើងនឹងខំប្រឹងធ្វើដើម្បីម្នាក់នឹងគេថាយើងអត់បានឈួតទេយើងកំពុងតែរៀនច្បាប់នៃច្បាប់ធម្មជាតិច្បាប់នៃទំនាញធម្មជាតិមិនមែនជាការឈួតប៉ុន្តែការដែលយើងខំប្រឹងធ្វើការដែលយើងខំប្រឹងបច្ចេកញនៅពេលដែលយើងខំប្រឹងឲ្យគេធ្វើតាមធម្មតាលទ្ធផលវាមិនមែនបានមកដល់ភ្លាមអនុវត្តថ្ងៃនេះលទ្ធផលយើងសូចេញមកបង្ហាញគេថាអឺនេះតែវាត្រូវការរយៈពេលយូរដូចខ្ញុំធ្លាប់បង្រៀននៅក្នុងភេកចាស់អញ្ចឹងគឺត្រូវការរយៈពេល100ម៉ោងដែរដល់ពេលយើងត្រូវការផ្លាស់ប្ដូរខ្លាំងអញ្ចឹងនៅពេលដែលគេថាយើងឈួតយើងខំប្រឹងធ្វើដើម្បីប្រឆាំងនឹងគេដើម្បីជំនះនឹងគេដល់ពេលយើងប្រាវាប្រឆាំងអ្នកនរគ្នាដឹងអារម្មណ៍របស់យើងក៏អត់ដូចរីយទេអ
ារម្មណ៍របស់យើងគឺអត់បៀបថាខឹងគេចង់គេឃើញពីចំណុចអល់របស់យើងឃើញនៅពេលអ្វីដែលយើងថាគឺល្អនៅពេលដែលយើងខំប្រឹងខំប្រឹងខំប្រឹងទៅអារម្មណ៍យើងវាល្អវាទៀកទៅរឿងអត់ល្អមកនៅពេលដែលទៀកទៅរឿងអត់ល្អអត់ល្អមកយើងអ្នកនរគ្នាប្រឆាំងអត់បានជំនះអត់បានធ្លាក់ឯងខ្ពាកដោយពាក្យគេនិយាយមែនដោយគេពេលថាយើងឈួតអត់ខុសមែនអញ្ចឹងដើម្បីកុំឲ្យអាពាក្យឈួតនឹងអ្នកនរគ្នាត្រូវបដូរភាសានិយាយនៅពេលដែលគេថាអ្នកនរគ្នាឈួតខ្ញុំនៅក្នុង flow របស់ចក្រវាឡហ្នឹងយោយោមួយទៀតនៅពេលដែលគេថាយើងឈួតគេម្នាក់នឹងហើយគេចាំមើលយើងរហូតអើយមួយនេះឈួតចាំមើលវាបានប្រហែលទឹកវាចាំមើលវាបានប្រហែលគេចាំមើលយើងរហូតគេចាំមើលយើងរហូតអញ្ចឹងនៅពេលដែលយើងដើរទៅដល់គោដៅមានម្នាក់ហែហោមចាំយើងដើរទៅដល់គោដៅយើងមិនមែនឯកាតឯងយើងមិនមែនដើរទៅរកគោដៅតឯងទេមានអ្នកចាំហែហោមផ្លូវយើងអញ្ចឹងយើងត្រូវចេះដោភាសានឹងការនិយាយហើយចេះទទួលវាដោយរីករាយអញ្ចឹងនៅពេលដែលអ្នកនាងឮពាក្យនឹងហើយត្រូវទទួលវាដោយរីករាយបំផុតបើអ្នកនាងរីករាយទេអ្នកនាងនឹងធ្លាក់ហើយមិនបាត់តែព្យាយាមពន្យល់អ្នកណាមិនបាត់តែព្យាយាមអូវាអញ្ចេះណាវាច្បាប់អញ្ចេះមួយអញ្ចេះមួយគេមិនយល់វាមិនទាន់ដល់ពេលគេយល់តែបើដល់ពេលគេយល់អូអញ្ចឹងតាអញលោកមុនថាអ្នកនឹងខុសតាការពិតច្បាប់ស្រូបទាញអញ្ចឹងតាច្បាប់ស្រូបទាញគឺជាច្បាប់គឺជាបែបវិទ្យាសាស្ត្រវាមិនមែនជារឿងមមីមើលណាអញ្ចឹងយូរទៅគេនឹងយល់ប៉ុន្តែបើគេមិនយល់គឺជារឿងរបស់គេអ្វីដែលជារឿងរបស់យើងគឺយើងត្រូវយល់យើងត្រូវអនុវត្តយើងត្រូវធ្វើឲ្យវាបានសម្រេចយើងត្រូវមានកោដៅរបស់យើងដើម្បីគ្រួសាររបស់យើងដើម្បីមនុស្សរួមលោកអានេះគឺជាគីសំខាន់របស់យើងមិនមែនទៅប្រឹងតតតាំងមួយគេទេមិនបាច់ទៅប្រឹងតតាំងមួយអ្នកណាទាំងខ្សែភ្នែកគឺខ្លាំងមែនតើក្នុងដំណងកាលហ្នឹងដូចខ្ញុំអញ្ចឹងមិនថាប្តីប្តីគាត់ហ៊ាននិយាយទេគាត់គ្រប់ត្រួតគាត់មិនថាគ្រប់ត្រួតយើងប៉ុន្តែគាត់អត់ហ៊ានខាត់យើងប៉ុន្តែមិត្តភក្តិរបស់យើងមិត្តភក្តិរបស់យើងចា hello វ៉ារីមិត្តភក្តិរបស់យើងថាយើងឥឡូវបដូរណាយើងឥឡូវផ្លាស់បដូរពីមនុស្សម្នាក់ទៅមនុស្សម្នាក់មួយទៀតអត់សូវនិយាយទូរស័ព្ទជាមួយអត់សូវលេងឆាតជាមួយយើងផ្លាស់បដូរពីមនុស្សម្នាក់យើងផ្លាស់បដូរពីមុននៅពេលដែលយើងកំពុងតែផ្លាស់បដូរគេមើលមកឃើញយើងបដូរមែនប៉ុន្តែយើងមិនបាច់ទៅខឹងគេទេព្រោះស្អីយើងអត់ត្រូវការអត់ទៅនិយាយដើមអ្នកនេះនិយាយដើមអ្នកនោះពេលគេតែមកនិយាយឬក៏ឆាតនិយាយដើមយើងអត់និយាយជាមួយគេមិនចឹងទៅថាយើងបដូរយើងបដូរមែនពីមុនគេពេលគេបបួលនិយាយអូមិត្តភក្តិនេះវិញចេះមិត្តភក្តិនោះវិញចោះឥឡូវមិត្តភក្តិនេះឥឡូវមានប៉ុណ្ណេះមានប៉ុណ្ណោះយើងនិយាយមួយគេវាយូរយារណាស់មកហើយចុះទៅពេលដែលយើងអត់និយាយគឺយើងផ្លាស់បដូរពីមុនហើយមិនបាច់ទៅខឹងមិត្តភក្តិទេព្រោះក្នុងអ្នកដែលប្រើប្រាស់ច្បាប់ស្រូបទាញគឺយើងត្រូវក្នុងកំឡុងពេលដែលយើងផ្លាស់បដូរខ្លួនឯងយើងផ្លាស់បដូរអ្នកនរគ្នាធ្លាប់សម័យឃើញក្តាមទេក្នុងកំឡុងដែលក្តាមផ្លាស់ប្ដូរជីវិតក្នុងកំឡុងដែលក្តាមនេះវាសោកនៅពេលដែលវាសោកតើវារងនឹងការឈឺចាប់ប៉ុណ្ណាប៉ុន្តែវាចង់ផ្លាស់ប្ដូរដើម្បីឲ្យវាធំជាងមុននៅពេលដែលវាតូចនៅពេលដែលវាសោកតាគៀបរបស់វាតុនខ្លួនប្រានរបស់វាតុនពេលត្រូវអាកាសធាតុក្តៅខ្លាំងវាពិបាកប្រឈមមុខពេលជួបមនុស្សវាពិបាកក្នុងការរត់គេចតែវាត្រូវតែផ្លាស់ប្ដូរដើម្បីឲ្យវាធំជាងមុនណាអញ្ចឹងនៅពេលដែលក្តាមចាប់ផ្ដើមសក់នឹងហើយអ្វីដែលទទួលបានគឺក្តាមនឹងធំជាងមុនធំធាត់ជាងមុននឹងគឺក្នុងកំឡុងការដំណាក់កាលដែលយើងផ្លាស់ប្ដូរជីវិតអញ្ចឹងមនុស្សយើងក៏ដូចគ្នាក្នុងកំឡុងការដែលយើងផ្លាស់ប្ដូរជីវិត
វាមិនមែនជារឿងងាយទេនៅពេលដែលយើងធ្លាប់ផ្លាស់ប្ដូរសន្តានរបស់យើងដែលនៅជាមួយយើង20ឆ្នាំ30ឆ្នាំ40ឆ្នាំនៅជាមួយយើងយើងចង់ផ្លាស់ប្ដូរមួយថ្ងៃភ្លាមភ្លាមពីរថ្ងៃភ្លាមភ្លាមគឺវាត្រូវតែមានការជួបបាត់ពិសោធន៍ខ្លះខ្លះក្នុងជីវិតរបស់យើងហើយអាលីណាសុស្ដីអូនចឹងមើលតែក្ដាមទៅត្រង់តែគ្នាធំធាត់គ្នាត្រូវការឆ្លងកាត់ពេលជួបមនុស្សគ្នាពិបាកប៉ុណ្ណាចង់រត់ចង់យកតគៀបនៅតគៀបកុំឲ្យមនុស្សចាប់តែសួរថាតើសួរថាគ្នាអាចចាប់បានអត់អាចគេចបានអត់ចឹងក្នុងកំឡុងពេលដែលក្ដាមផ្លាស់ប្ដូរក្ដាមពេលខ្លះអត់អាចឆ្លងកាត់រួចអាចងាប់អីប៉ុន្តែមនុស្សយើងផ្លាស់ប្ដូរអត់ទេអាចនឹងយើងកំពុងតែផ្លាស់ប្ដូរនឹងច្បាប់ស្រុកទាញយើងរីកចម្រើនហើយនឹងយើងជីវិតយើងនៅរដែលអត់ផ្លាស់ប្ដូរនៅពេលដែលយើងតស៊ូអត់បានទីប្រើពាក្យតស៊ូនេះច្បាប់ស្រុកទីងគាត់ប្រើពាក្យថាតស៊ូឯងនៅពេលដែលយើងអនុវត្តបានអនុវត្តទៅវាជួបបាត់សក់និងវាទុបាត់សោតទៅទូពាក្យរិះគន់ពីអ្នកដតីចេះមួយចេះមួយយើងទទួលអត់បានពាក្យខ្លួនឯងធ្លាក់ហើយងើបលែងឡើងធ្លាក់ហើយអញមិនចង់ស្គាល់ពីច្បាប់ស្រូបទាញទេច្បាប់ស្រូបទាញប្រើបានតែដបងដបងយូរយូរទៅប្រាត់បានគឺមកពីខ្លួនយើងទេមកពីខ្លួនយើងទេមិនបាច់ទៅបន្ទោសអ្នកណាទេអ្នកដតីគ្មានសិទ្ធិគ្មានអាចធ្វើឲ្យជីវិតរបស់យើងអត់ផ្លាស់ប្ដូរបានទេអត់មានទេមានតែយើងម្នាក់គត់អញ្ចឹងអានោះគឺជាចំណុចទី1នៅពេលដែលអ្នកនេះឆ្លងក្រសែភ្នែកដែលគេមើលមកយើងថាជាមនុស្សឆ្កួតមើលមកយើងថាជាមនុស្សអួតពោះច្បាប់ស្រូបទាញគឺអញ្ចឹងវាមិនមែនជាការអួតប៉ុន្តែអ្នកដែលថាស្គាល់ច្បាប់ស្រូបទាញគឺភាសានិយាយគឺវិជ្ជមានភាសានិយាយគឺវិជ្ជមានមិននិយាយដូចលើកមុនគេថាយើងមានហើយដឹងជាមានស្អីទេរាល់ថ្ងៃខ្វះនេះខ្វះនោះយើងអត់ហ៊ានទន្ទួលផងដែលរាល់ថ្ងៃដែលខ្លួនយើងនេះមានទាំងជីវភាពបរិបូរប៉ុន្តែយើងអត់ហ៊ានទទួលទេគេសាថាហើយឥឡូវស្អាតជាងមុនណាអត់ហ៊ានទទួលទៀតអានហ៊ានទទួលថាស្អាតទាំងមុនទាំងចេះតែថាដឹងស្អាតអីទេឃើញអត់ប៉ុន្តែនៅពេលដែលយើងស្គាល់ច្បាប់ស្រូបទាញយើងជាមនុស្សដែលវិជ្ជមាននៅពេលដែលគេនិយាយថាស្អាតអូយឥឡូវស្អាតមែនអូយអរគុណអរគុណអរគុណអ្នកតែគេដឹងអូយមួយនឹងចូលម្លេះឯងសរសើរបន្តិចមើលចាប់ដើមឈួតយោចុះភាសាអ្នកតៃអូយដឹងស្អាតអីទេឥឡូវចាស់ជាងមុនណាឥឡូវចាស់ជាងមុនបើពីមុនទៅមានកូនមានអីទៅវាចាស់ជាងមុនអូយហើយឥឡូវធូរធារណាអើដល់ធូធាទេអាណាមួយទៅដោះកោកូនផងថ្ងៃមួយការបន់ក្អីច្រើនផងមិនសល់ប៉ុន្មានទេអើយបានតែមករស់មករស់អត់ហ៊ានទាំងទទួលពាក្យដែលគេនិយាយមកទៀតភាសាអ្នកប្រាច្បាប់ស្រុបទៀងគឺវិជ្ជមានណាគេនិយាយថាអូអ្នកឯងឥឡូវយើងនិយាយថាយើងឥឡូវជោគជ័យនេះគេនិយាយថាជោគជ័យអីហើយរាល់ថ្ងៃគេសក់មកយើងអញ្ចឹងថាយើងនេះជោគជ័យអីហើយយើងភាពជោគជ័យរបស់យើងអាចបានប្រៀបធៀបទៅអូទៅឯកឧត្តមលោកជំទាវលោកអញ្ញាណាទេឬក៏សហស្ក្រិនណាទេយើងប្រៀបធៀបយើងពីមុនហ្នឹងឥឡូវឯងតាមធម្មតាគោដៅរបស់មនុស្សម្នាក់ៗគឺខុសគ្នាគោដៅប៉ុណ្ណាដែលគេថាជោគជ័យចុះបើខ្ញុំពីមុនយើងស៊ីតែប្រាក់ខែប្រាក់ខែប៉ុណ្ណាចាយតែលុយប្តីចាក់សាំងម៉ូតូទៅធ្វើការចាក់លុយប្តីបើកប្រាក់ខែមកបានទិញខោអាវលុយប្តីទិញគ្រឿងកោបលុយប្តីចុះដំណាក់កាលមួយដែលយើងអាចអឺជិះម៉ូតូជិះអីចែកលុយខ្លួនឯងទិញខោអាវស្លៀកពាក់ខ្លួនឯងជួយទិញទៅដោះកោកូនចំណាយនៅក្នុងគ្រួសារយើងជួយបានទៀតឥឡូវយើងជិះឡានយើងមានលុយចាក់សាំងឡានទៀត
យើងមានលុយកាន់ទាំងម៉ឺនម៉ឺនក្នុងដៃដែលពីមុនមកយើងចាយតែលុយប្តីចាប់ប្រាក់ខែយើងប្រមាណតែយើងចូលធ្វើការដំបូងអ្នកដែលរៀនពេទ្យដឹងហើយ400,000ប្រាក់ខែឡើងឡើងឥឡូវដល់300,000មកលាន20ចុះសួរថាបើសិនតាដើរលេងដូចក្រៅប្រទេសរាល់ថ្ងៃងាកងាកឡើងទៅភ្នំពេញទៅដើរលេងនេះទៅដើរលេងនោះខោអាវដូរគ្រប់ម៉ូតសួរថាមានលុយទៅដើរលេងក្រៅប្រទេសអត់អត់ហ៊ានទៅទេរាប់ពាន់ដុល្លារចំណាយតែខ្លួនឯងម្នាក់មុនពីមុនមិនហ៊ានទេដឹងបើហ៊ានទៅចុះសួរថាជីវិតពីមុននឹងឥឡូវផ្លាស់ប្ដូរឯងផ្លាស់ប្ដូរសួរថាជោគជ័យវាគ្រាន់តែជោគជ័យមកកម្រិតវាទៅដល់កំពូលមែនប៉ុន្តែខ្ញុំសូមប្រាប់ថាខ្ញុំជោគជ័យមកកម្រិតអត់បានតែភាពជោគជ័យរបស់ខ្ញុំហើយក៏ខ្ញុំនិយាយថាភាពជោគជ័យអត់បានតែប៉ះពាល់អ្នកណាឬក៏បានធ្វើឲ្យអ្នកណាក្តៅក្រហាយដែរ Yes អូនឹងដូរ 100% ចាត្រូវតែដូរអញ្ចឹងនៅពេលដែលយើងប្រើភាសាវិជ្ជមានមិនបាច់ខ្វល់នឹងអ្នកដទៃដែលនិយាយថាមកចំពោះយើងអ្វីដែលត្រូវខ្វល់តើយើងដឹងថាយើងកំពុងធ្វើអីអត់អានឹងគឺជារឿងដែលយើងត្រូវខ្វល់ឆ្លងអត់ហ្នឹងឡាយនឹងជន់លើទៅវាជាប់ផ្លូវថ្នល់អញ្ចឹងទៅបែបឆ្លងសលេងជូនມັນបាច់ទៅខ្វល់នឹងពាក្យដែលគេនិយាយថានេះថាឈួតថាឡប់ពាក្យទៀតហើយមិនដឹងជាស្អីទេរំរែករំរែកដូចមនុស្សឈួតដូចមនុស្សឡប់គេមិនដឹងទេថាការរំរែកបែបម៉េចມັນបាច់ទៅខឹងគេទេມັນបាច់ទៅខឹងគេគឺយើងដឹងខ្លួនឯងគេនិយាយបែបណាគឺជារឿងរបស់គេដូចខ្ញុំនិយាយចឹងអ្វីដែលសំខាន់គឺយើងដឹងថាអយើងកំពុងតែធ្វើអីយើងឥឡូវនេះកំពុងតែនៅត្រង់ណាគោលដៅយើងនេះកំពុងតែនៅត្រង់ណាគឺយើងធ្វើដំណើរឆ្ពោះទៅរកគោលដៅរបស់យើងអាហ្នឹងគឺជារឿងដែលយើងត្រូវដឹងរ៉ាប៊ីសុស្ដីអូនអាហ្នឹងគឺដែលយើងត្រូវដឹងអ្វីដែលយើងត្រូវដឹងទៀតតើយើងធ្វើនឹងគឺដើម្បីអ្នកណាມັນបាច់ខ្វល់បើអ្នកទាំងអស់គ្នាកាត់អាភិបខ្វល់បានអូដឹងតើជីវិតឡើងឡើងឡើងពួកយើងអត់ប្រាហេតុផលតែយើងនៅខ្វល់ពីគេគឺយើងនៅប្រាហេតុផលខ្លាចនេះខ្លាចនោះខ្លាចនេះខ្លាចនោះខ្ញុំពេលមុនដូចគ្នាប្រាហេតុផលឥឡូវអត់ទេហេតុផលមានតែម្យ៉ាងគត់គឺត្រូវដើរទៅរកគោលដៅធ្វើម៉េចដើរទៅរកគោលដៅឲ្យបានត្រូវដើរឆ្ពោះសម្លឹងគោលដៅពេលឃើញគោលដៅសប្បាយចិត្តចិត្តវារីកចិត្តវារំភើបអាហ្នឹងគឺជាគន្លឹះទី1ដែលអ្នកនរគ្នាត្រូវតែអនុវត្តនៅពេលដែលគេពាក្យដែលគេថាអ្នកនរគ្នាឆ្កួតអ្នកនរគ្នាអួតអ្នកនរគ្នាឡប់អ្នកនរគ្នាត្រូវរកចំណិចមិនបាច់ខឹងគេហើយយើងធ្វើតែការងារយើងដើរទៅរកគោលដៅរបស់យើងគឺប៉ុណ្ណឹងហើយចំណិចទី2អរគុណច្រើនក្មួយតារាអ៊ីទៅស៊ីមរៀបស្អែកណាអបាសជួបគ្នាទៅឲ្យយើងពួកឯងសាអីយាមលើកនេះវាចាំបិណ្ឌធំហ្នឹងចាំថ្ងៃទី20ចាំថ្ងៃបិណ្ឌធំហ្មងកាន់បិណ្ឌបិណ្ឌធំហ្មងដល់ពេលអញ្ចឹងហើយថ្ងៃមួយខ្ញុំបិណ្ឌនេះប៉ះសក់សៅអាទិត្យហើយយាមចាំថ្ងៃសក់ថ្ងៃសៅទៀតអញ្ចឹងទៅអត់កើតទេមានទៅស្អែកស្អែកចេញទៅធ្វើការទៅអញ្ចឹងចំពោះទី2ទី2គឺអីគេទី2គឺខ្ញុំយល់អស់ហើយច្បាប់ស្រុកទាញអានឹងគឺជាអន្លង់មួយដ៏ធំហ្មងសម្រាប់អ្នកដែលប្រាស្រ័យច្បាប់ស្រុកទាញអ្នកនរគ្នាកុំគិតថា
្រាន់តែរៀន21ថ្ងៃផ្លាស់ប្ដូរជីវិតធ្វើអ្នកនរអូខ្ញុំដឹងអស់ហើយច្បាប់ស្រុកទីវាចេះមួយទៅមួយខ្ញុំចេះអស់ហើយខ្ញុំចេះអស់ហើយខ្ញុំដឹងទាំងអស់អាភិបដែលដឹងទាំងអស់នឹងហើយបើអ្នកនរអត់អនុវត្តទេគឺអត់បានដូចគ្នាខ្ញុំដឹងទាំងអស់ហើយបើបានរៀនខអនឡាញផងអីបើបានរៀននៅក្នុងខអនឡាញឬ14ថ្ងៃ12កងអភិនិហាអីມັນខ្ចីមើលមុខឡាយព្រោះមោទនភាពភាពមោទនភាពខ្លួនឯងដែលកំពុងថាអឺខ្លួនឯងនេះកំពុងទៅនៅផ្លូវមួយដែលខ្លួនឯងខ្ញុំយល់ទាំងអស់ខ្ញុំដឹងទាំងអស់មិនបាច់មើលអ្នកណាទៀតមិនបាច់រៀនបន្ថែមទៀតទេខ្ញុំដឹងអស់ហើយច្បាប់ស្រុកទាញអានេះនឹងនាំទាំងអស់គ្នាគពាកដល់ដឹងខ្លួននេះព្រោះកំឡុងនៃការដើរការប្រើប្រាស់នៃការច្បាប់ស្រុកទាញវាមានកលឹះថ្មីថ្មីដល់អ្នកអស់គ្នាដឹងក៏ពិតវាជ្រៅមែនតើចំពោះច្បាប់នៃការស្រុកទាញប៉ុន្តែគ្រាន់ថាគីសំខាន់សំខាន់របស់វាគ្រាន់ឲ្យយើងរីករាយគ្រាន់ឲ្យយើងសប្បាយគ្រាន់ឲ្យយើងកំប្រាស់ហេតុផលប៉ុណ្ណឹងទេប៉ុន្តែវាមានកលឹះផ្សេងផ្សេងចុះអីទៅប៉ុន្មានថ្ងៃអីទៅថ្ងៃអាទិត្យមកវិញហើយចា៎អរគុណច្រើនមោទនភាពខ្លួនឯងជ្រុលអ្នកច្បាប់ស្រុបទាញគឺឲ្យយើងនេះគិតវិជ្ជមានខ្លួនឯងប្រូក្រាមខ្លួនឯងរឿងល្អល្អមែនប៉ុន្តែបើសិនតែអ្នកនរគ្នាមោទនភាពខ្លួនឯងជ្រុលពេកអ្នកនរគ្នាក៏ទៅមុខអត់រួចដែរអ្នកនរគ្នាអត់បានអភិវឌ្ឍសមត្ថភាពខ្លួនឯងអត់អភិវឌ្ឍអត់បានប្រើប្រាស់នឹងច្បាប់ស្រុបទាញបានពេញលេងទេប្រើបានតែបផ្នែកតូចទេការដែលគិតវិជ្ជមានការដែលប្រូក្រាមខ្លួនឯងរឿងល្អខ្លួនឯងបកកែខ្លួនឯងស្អាតខ្លួនឯងឆ្លាតអូខេល្អប៉ុន្តែក៏មានមោទនភាពជ្រុលថាអញដឹងទាំងអស់អញចេះទាំងអស់ច្បាប់ស្រូបទេអញយល់ទាំងអស់ស្អីក៏អញចេះស្អីក៏អញយល់អត់ទេខ្ញុំធ្លាប់ហើយនៅពេលដែលខ្ញុំរៀន21ថ្ងៃផ្លាស់ប្ដូរជីវិតខ្ញុំគិតថាអឺការរៀន21ថ្ងៃអូខ្ញុំយល់ច្រើនណាស់ពេលយើងការដែលយើងជាមនុស្សដែលមានហេតុផលណានៅពេលដែលយើងមើលម៉ែរួយនិយាយពីច្បាប់ស្រូបស្ទីងពុបយើងជាមនុស្សដែលថារៀនបានខ្ពស់ដែរចប់ទី12រៀនយកពេទ្យដែរជាមនុស្សដែលមានហេតុផលជឿដឹងព្រោះការដែលគេថាគិតអីបាននឹងយើងធ្លាប់គិតពីតូចយើងគិតថាចង់បាននេះវាបាននោះយើងចង់ញ៉ាំនេះវាបានវាមែនប៉ុន្តែភាពមិនអស់ចិត្តរបស់យើងយើងទៅស្រាវជ្រាវផ្សេងផ្សេងអូទៅស្រាវជ្រាវណាមើលគ្រូច្បាប់ស្រូបទាញគ្រូនេះគ្រូនោះមើលសភៅនេះសភៅនោះសភៅលំពេញទូតែនិយាយទៅច្រើនតែប្តីកាត់ទូឲ្យអត់បានជួបអីទៀតហើយជ្រេអត់បានអូនអើយជ្រេមិនក៏អត់ចាញ់ណាមួយមីអូនវារៀនផងអាគីមវារៀនទៅពេលអញ្ចឹងបើទៅសុំច្បាប់វាខាត់រៀនមីអូនអញ្ចឹងអ្នកទៅអាទិត្យហ្នឹងມັນអាចជ្រេរួចដល់ត្រង់ណាទេយើងខំប្រឹងរៀនពីនេះពីនោះពីនេះពីនោះផងរៀនដើម្បីឲ្យយល់កាន់តែច្បាស់ដើម្បីឲ្យក្តោបវិញ្ញាណរបស់យើងថាអឺច្បាប់នៃការស្រូបទាញមិនពិតនៅពេលដែលយើងរៀនយើងយល់អូអញ្ចឹងតើ vibration វាបញ្ចេញទៅខាងក្រៅអញ្ចឹងតើវាអញ្ចឹងអូដឹងអូចេះទាំងអស់បកកែអូច្បាប់ស្រូបទាញយល់ប្រហែលជាយើងគេថាអូបានប្រហែលជា 80% អីហើយប៉ុន្តែក្នុងកំឡុងហ្នឹងបើសិនតែប្រៀបធៀបមកឥឡូវវិញប្រហែលជាបាន 20% ទេជ្រាបតិចតិចទេប៉ុន្តែអាភិបមោទនភាពរបស់យើងនេះដែលយើងគិតថាអឺយើងខ្លាំងយើងប្រកាយយើងយល់ទាំងអស់យើងដឹងទាំងអស់នឹងហើយធ្លាក់គាត់អភិវឌ្ឍខ្លួនឯងផងគិតថាខ្លួនឯងអូយដឹងហើយប៉ុណ្ណឹង
ចឹងមោទនភាពខ្លួនឯងជ្រុលគាត់អ្នកនរនេះធ្លាក់ដែរពីថ្ងៃនេះទៅត្រូវបើកចិត្តអរៀនគ្រប់ហ្មងម៉ែរួយចេញឡាយឯងមើលម៉ែរួយឲ្យគ្រប់ឡាយទោះជាមិនបានមើលផ្ទាល់ក៏តែមើលពីក្រោយដែរខ្ញុំពីមុនអាងអភិនិហាផ្លាស់ប្ដូរជីវិតអឺដឹកមេជីកឡាយមេរៀននឹងបកែតេតងនឹងចិត្តវិញ្ញាណអីມັນខ្ចីមើលមើលបានតែតិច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 មើលបាននេះហើយអត់មើលតិចទេអត់មើលបន្តតិចទេមើលតិចតិចជូនខាងមើលប៉ុន្តែនៅពេលដំណាក់កាលមួយអូកាពិតអាចច្បាប់ស្រូបទាញណាគ្រាន់តែអារម្មណ៍ដែលយើងទទួលយកអាហ្នឹងពីមុនអត់បានទេពីមុនក៏គេថាឆ្កួតអីគ្រាន់តែគេថាឆ្កួតអីចាំមើលណាចាំមើលចាំមើលអញធ្វើឲ្យបានចាំមើលមើលតែមិនអញចាំមើលអញជោគជ័យថាមិនវិញយើងប្រឹងប្រឆាំងតវ៉ានឹងគេយើងអត់យល់ថាអាហ្នឹងគឺជាអន្លង់នៃច្បាប់ស្រុកទីក៏យើងអត់ដឹងដែរយើងដឹងថាវាជារឿងធម្មតាយើងគិតថាវាជារឿងធម្មតាយើងបានគិតថាអូជាអន្លង់ប៉ុណ្ណឹងក៏ជាអន្លង់ដែរចាសុស្ដីយើងអត់ដឹងអត់ដឹងច្រើនណាស់ចឹងដោយអខីចុងក្រោយដោយខីចុងក្រោយខីទី3គឺការចង់បានមុខមាត់ឬក៏ភាពទទួលស្គាល់ពីអ្នកណាម្នាក់អានោះក៏ខ្ញុំឆ្លងដូចគ្នាខ្ញុំឆ្លងមកទាំងអស់មិនថាជាខ្ញុំឬក៏ថាអ្នកទាំងអស់គ្នាទេលើកងាយងាយនៅពេលដែលអ្នកទាំងអស់គ្នានេះមានម្ដាយក្មេកម្ដាយក្មេកដែលអត់ពេញចិត្តយើងយើងខំប្រឹងធ្វើចំណាញ់ធ្វើល្អឲ្យអស់ពីចិត្តហ្មងដល់ពេលយើងធ្វើល្អយូរយូរទៅដល់ពេលយើងធ្វើហើយម៉ែក្មេកឃើញពីចំណាញ់ល្អហើយខំធ្វើយូរណាស់ហើយមិនឃើញពីចំណាញ់អស់អញខ្ជិលខ្វល់អញធ្វើធម្មតាវិញអឺយើងតែងតែទៀមទាអារម្មណ៍នៃភាពទៀមទាចង់ឲ្យអ្នកណាម្នាក់សរសើរយើងថាយើងនេះប្រកែថាយើងនេះមនុស្សល្អថាយើងស្អាតយើងឆ្លាតការដែលយើងអត់ទៀមទាអារម្មណ៍ហ្នឹងក៏ជាអន្លង់នៃច្បាប់ស្រូបទាញដែរប៉ុន្តែយើងពីមុនមកក៏អត់ដឹងទេដូចខ្ញុំអញ្ចឹងកាលពីមុនកាលដែលខ្ញុំដើរមួយម៉ារួយយើងគិតថាយើងវាអស្ចារ្យអូយើងលក់ដាច់មានកូនក្រុមច្រើនឲ្យវ៉ាន់កំងម្ដងរាប់ម៉ឺនយើងគិតថាអើយប៉ុណ្ណឹងហាក់ម៉ែរួយមិនអត់លើកយើងហាក់អីក៏លើកតែអ្នកផ្សេងប៉ុន្តែយើងអត់ដែលដឹងថាអូខ្លួនឯងឥឡូវកំពុងតែនៅចំណុចណាទេស្មើនឹងយើងអត់សធិលើខ្លួនឯងនេះអត់សធិលើខ្លួនឯងសោះតម្លៃរបស់យើងភាពប្រកែករបស់យើងគឺបានផ្ដល់ឲ្យដល់ពេលអ្នកដតីលើកសរសើរយើងថងខ្លួនឯងអត់លើកសរសើរខ្លួនឯងទេចង់ឲ្យគេលើកសរសើរចង់ឲ្យចង់នេះចង់នោះចង់បែបសពយ៉ាងអត់មើលលទ្ធផលខ្លួនឯងថាឥឡូវខ្លួនឯងនៅចំណុចណាអត់ដែលដឹងចង់បានដូចនេះខ្លះអញ្ចឹងពេលប្រពន្ធខំប្រឹងធ្វើល្អធ្វើល្អចំពោះប្តីធ្វើល្អធ្វើល្អធ្វើល្អអ្វីដែលចង់បានបើវិញពីប្តីត្រឹមតែមកការយល់ចិត្តចង់ឲ្យប្តីយល់ចិត្តថាអូប្រពន្ធអញល្អប្រពន្ធអញប្រកែសុំត្រឹមតែមកការយល់ចិត្តពេលយើងជួយនរណាម្នាក់អឺមានក្មួយមានបងប្អូនមានមិត្តភក្តិយើងជួយគេជួយជួយជួយខ្ញុំជួយនេះខ្ញុំមិនបានចង់បានតបផលតបស្នងអីវិញទេអ្វីដែលខ្ញុំចង់បានគឺ
សុំត្រឹមតែអ្នកទាំងគ្នាយល់ចិត្តអានេះក៏វាជាអន្លង់ដែរដោយសារយើងទៀមទាការលើកដំកើងពីអ្នកណាម្នាក់ខ្ញុំពីមុនដូចគ្នាជាមួយមិត្តភ័ក្តិស្រឡាញ់គ្នារាប់អានគ្នានៅពេលដែលមានរឿងអីបន្តិចតួចហេតុអីក៏ពេលដែលអញធ្វើល្អចំពោះគាត់ហេតុអីក៏គេមិនមើលឃើញគាត់តែរឿងបន្តិចប៉ុណ្ណឹងគេខឹងយើងយើងចាប់ដើមនឹកពីមុនអញធ្លាប់ឲ្យលុយវាចាយធ្លាប់ចេញនេះចេញនោះយើងនឹកឃើញអ្វីដែលយើងធ្លាប់ធ្វើល្អចំពោះអានឹងគឺការធ្វើល្អអត់បានដល់ចេញពីចិត្តទេយើងចង់បានភាពទៀមទាមកវិញយើងឲ្យចង់គេថាអើយមិត្តភ័ក្តិអញល្អម្លេះចិត្តល្អប្រកែចង់ឲ្យគេសរសើរបែបហ្នឹងណូអានឹងក៏ជាអន្លង់មួយដ៏ធំដែរញ៉ាំសក់តិចសិនចាសួស្ដីចាណានៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃក៏ដោយបើសិនជាអ្នកនរគ្នាធ្វើល្អចំពោះអ្នកណាម្នាក់មិនបាច់ខ្វល់ថាគេម្នាក់នឹងតបស្នងមកយើងបែបណាអ្វីដែលយើងត្រូវខ្វល់តែយើងធ្វើនឹងគឺដើម្បីអីដើម្បីគាត់មានក្តីសុខមែនអត់យើងជួយប៉ាម៉ាក់របស់យើងដើម្បីអីដើម្បីផ្ដល់លុយឲ្យគាត់ពេលគាត់ឈឺនោមទឹកពេទ្យទោះជាលុយយើងចេញតែយើងយើងចេញតែឯងកូនបងអត់បានជួយចេញកូនប្អូនអត់បានជួយចេញយើងចេញតែឯងក៏មិនបាច់ខ្វល់ម៉ែឈឺខ្ញុំខំចេញលុយទាំងម៉ឺនទាំងសែនប៉ុន្តែមិនដែរមើលឃើញពីតម្លៃរបស់ខ្ញុំទេស្លាញ់តែប្អូននឹងឯងស្លាញ់តែកូនបងឯងមិនដែរស្លាញ់ខ្ញុំទេបើចៅវិញស្លាញ់តែចៅនឹងចៅនោះមិនព្រមស្លាញ់ចៅខ្ញុំផងកូនខ្ញុំផងអ្នកនរគ្នាទៀមទាអ្នកនរគ្នាចង់បានអ្នកនរគ្នាធ្វើអីអត់អស់ពីចិត្តនៅតែទៀមទាចង់បានអានឹងមកវិញមានអ្នកខ្លះអាចនឹងម្ដាយគាត់នឹងអាចអត់អាចបញ្ចេញក្តីស្រឡាញ់ពេលគាត់ធ្វើអីមួយទៅធ្វើល្អធ្វើយូរទៅគាត់ចង់ឲ្យម្ដាយរបស់គាត់មើលឃើញគាត់នេះជាមនុស្សធំជាមនុស្សចេះគិតជាមនុស្សស្រឡាញ់បងប្អូនប៉ុន្តែវាអត់ទាន់ដំណាក់កាលដែលត្រូវគេមើលឃើញអាពេលខ្លះគេពងថាសង្កេតមើលយើងគេពងថាសង្កេតមើលអើយយើងឥឡូវបងនេះដូចជាពោះម្ដាយក្មេងចឹងម្ដាយក្មេងពេលខ្លះយើងមើលទៅគាត់អើយគាត់មើលមកយើងអត់ស្រឡាញ់យើងអត់ពេញចិត្តយើងស្រឡាញ់តែកូនគាត់អត់ស្រឡាញ់យើងយើងខំប្រឹងធ្វើល្អនៅពេលដែលថ្ងៃមួយធ្វើហើយធ្វើទៀតធ្វើហើយអើយហត់ខ្លាំងណាស់អញខ្ជិលខ្វល់អញធ្វើល្អប៉ុណ្ណឹងហើយនៅតែមើលមិនឃើញអញ្ចឹងមិនបាច់ធ្វើល្អទេទេអាម្ដាយនោះកំពុងតែមើលឃើញអើយកូនអញល្អកំពុងតែមើលមិនតែគាត់អត់ទាន់បញ្ចេញដល់ពេលទីអឺធាត់ពិតចេញមកអញថាវាអញ្ចឹងអញ្ចឹងមិនឃើញអត់អញថាវាយកប្រពន្ធខុសមែននឹងឯងប៉ុន្តែក៏ពិតទេគាត់មនុស្សចិត្តល្អគាត់មនុស្សល្អមែនប៉ុន្តែគាត់ថាគាត់ចង់បានការទទួលខុសត្រូវការលើកសរសើរពីម្ដាយក្មេករបស់គាត់គាត់ចង់ឲ្យម្ដាយក្មេកស្រឡាញ់គាត់ដោយកូនបង្កើតគាត់ទៀមទាអញ្ចឹងបានថាការដែលទៀមទាហើយនៅពេលដែលអ្នកនរគ្នាទៀមទាហើយអត់បានដូចចិត្តអ្នកអត់ហ្នឹងពាកដូចគ្នាអានឹងគឺជាអន្លង់មួយដ៏ធំមែនតើធ្វើអីក៏ដោយមិនបាច់ចង់បានទៀមទាមិនបាច់ទៀមទាចំណាប់អារម្មណ៍អីទេមិនបាច់ចង់ឲ្យគេលើកសរសើរមិនបាច់ចង់ថាអឺប្រពន្ធអញប៉កែណាប្រពន្ធអញប៉កែប្រពន្ធអញមិនបាច់ធ្វើល្អបំពេញតួនាទីរបស់យើងឲ្យតែល្អប្រពន្ធមានតួនាទីអីខ្លះធ្វើអីខ្លះបំពេញតួនាទីរបស់យើងឲ្យតែល្អទៅបើអ្នកនរគ្នាទៀមទាចង់បានអ្នកនរគ្នាអត់ទៅមុខទេ
នៅពេលដែលបានដូចចិត្តអ្នកនរគ្នានឹងអស់កម្លាំងឯងចង់ច្បាប់នៃការស្រូបទាញដូចគ្នាអ្វីដែលយើងត្រូវសធាលើខ្លួនគឺត្រូវសធាលើខ្លួនឯង 100% សធាលើខ្លួនឯងអានឹងគឺនៅពេលដែលយើងចាប់ផ្ដើមចង់បោយអ្នកណាម្នាក់ឲ្យតម្លៃរបស់យើងហើយខ្លួនយើងពេលនឹងក្នុងដំណាក់កាលនឹងយើងកំពុងតែរីកចម្រើនហើយយើងកំពុងតែរីកចម្រើនផ្លាស់ប្ដូរខ្លាំងហើយយើងឃើញខ្លួនឯងគឺមានភាពអស្ចារ្យប៉ុន្តែមិនតិចក៏អត់លើកអញ្ចឹងយើងគិតថាអឺចេះមួយខំចេះមួយចេះមួយគាត់បានប្រយោជន៍ដែរបើគេអត់ឃើញពីតម្លៃរបស់យើងផងតើសួរថានៅពេលដែលយើងអត់ខំប្រឹងធ្វើនៅពេលដែលយើងអត់ធ្វើតើអ្នកណាដែលអ្នកធ្លាក់មិនជាយើងទេឯងមិនជាយើងទេឯងគឺយើងនឹងហើយធ្លាក់ចុះបើគេអត់ទៀមទាឧទាហរណ៍ថាអ្នកនរគ្នាចង់ឲ្យគ្រូសាស្ត្ររបស់អ្នកចងចាំអ្នកអញ្ចឹងយើងនឹងធ្វើរឿងដែលល្អល្អចំពោះគ្រូសាស្ត្ររបស់យើងយើងខិតខំធ្វើល្អរកលុយរកអីជួយកាក់ដើម្បីជួយគ្រូសាស្ត្រយើងជួយអស់ពីចិត្តនៅពេលដែលយើងជួយហើយពួកគាត់នឹងចងចាំយើងដំបងអាចនឹងអត់ចង់ដំបងអាចថាមិនបាច់ទៀមទាគេនឹងចងចាំយើងឯងគេនឹងលើកតម្កើងយើងឯងនៅដំណាក់កាលមួយចឹងបើសិនតែយើងចង់ឲ្យលោកនេះចងចាំយើងថាយើងជាមនុស្សបែបម៉េចឲ្យគេទទួលស្គាល់ពីមនុស្សរួមលោកតែយើងរាល់ថ្ងៃបានធ្វើអីខ្លះល្អខ្លះហើយបានធ្វើល្អអីខ្លះហើយសម្រាប់សង្គមជាតិសម្រាប់ប្រទេសជាតិមួយនេះសម្រាប់ចោលត្រូវធំនៅផ្ដាំចាញ់ពីតូចតូចទៅច្បាប់ចរាចរណ៍គោរពនៅធ្វើជាពលរដ្ឋល្អហើយនៅព្រោះការដែលធ្វើជានោះល្អមួយនៅក្នុងសង្គមសម្រាប់ចោលក្នុងធំច្បាប់ចរាចរណ៍ក៏ហមឈប់មិនក៏ហមឲ្យទៅទេអញប្រញាប់អញប្រញាប់ជូនកូនអញទៅរៀនអញប្រញាប់ដល់ម៉ោងធ្វើការបើគេចងចាំដែរចងចាំបែបអាក្រក់អាក្រក់ផ្ដាំចេញពីបន្តិចបន្តិចសម្រាប់ចោលធំធ្វើជាពលរដ្ឋល្អមួយនៅក្នុងសង្គមតែយើងជាពលរដ្ឋមួយដែលល្អនៅក្នុងសង្គមហើយយើងប្រឹងអភិវឌ្ឍខ្លួនឯងតែយើងអភិវឌ្ឍខ្លួនឯងបានសួរថាអ្នកណាដែលបានទទួលផលគឺគ្រូសាស្ត្ររបស់យើងនៅពេលដែលគ្រូសាស្ត្ររបស់យើងរីកចម្រើនគ្រូសាស្ត្រខ្ញុំក៏រីកចម្រើនគ្រូសាស្ត្រអ្នកចិត្តខាងនេះនេះរីកចម្រើនទៅអស់គ្នាចឹងសង្គមយើងក៏រីកចម្រើនដូចគ្នាបើសិនយើងបានចែករំលែកនៅអ្វីដែលយើងអាចចែករំលែកបានជួយដូចខ្ញុំរាល់ថ្ងៃចេញឡាយចឹងរវល់ប៉ុណ្ណាក៏ដោយឆ្លៀតបើតាមតែរវល់វិញអីបើឲ្យចេញឡាយចឹងអត់មានពេលទេអត់មានពេលចេញទេប៉ុន្តែដោយសារចិត្តយើងវាចង់ចង់ចែករំលែកនៅអ្វីដែលយើងបានរៀននៅអ្វីដែលយើងបានឆ្លងកាត់ថាវាចេះមួយវាចេះមួយវាចេះមួយអានេះវាជាអន្លង់អានេះវាផ្លូវត្រូវអ្នកនរគ្នាទៅដើរទៅអឺអញ្ចឹងមែនតាអូខ្ញុំអញ្ចឹងមែនតាទៅពេលដែលអ្នកនរគ្នាបានឃើញវាហើយបានដឹងហើយអ្នកនរគ្នាអឺកាលមុនបបបាត់ដបងនិយាយអញ្ចឹងតាថានឹងជាអន្លង់អញ្ចឹងយើងជិះពីអានឹងចឹងអូនៅពេលគេថាឈួតឬថាម៉េចយើងទៅធ្វើបៀបម៉េចកុំមោទនភាពខ្លួនឯងពេកវាមិនអាភាពសរសើរវាមិនយើងដឹងអាផ្លូវដែលយើងដើរមកវាតែងតែមានបទពិសោធន៍នៅជាប់មួយយើងវាត្រូវតែមានបទពិសោធន៍ខ្លះខ្លះយើងជាមនុស្សស្រីដែលរឹងមាំយើងក៏ចង់ធ្វើជាគំរូដ៏ល្អម្នាក់អរគុណច្រើនចាចន្ទូអរគុណច្រើនយើងក៏ធ្វើជាគំរូដ៏ល្អរបស់ម្នាក់ដែរ
ខ្ញុំធ្លាប់និយាយអញ្ចឹងខ្ញុំចង់ធ្វើជាមេក្រុមដ៏ល្អរបស់អ្នកនរគ្នាខ្ញុំចង់អ្នកនរគ្នាយកខ្ញុំជាចំណិតតោងអើយមេអញឥឡូវផ្លាស់ប្ដូរមែនពីមុនមិនចេះឥឡូវគាត់ផ្លាស់ប្ដូរជីវភាពរបស់គាត់ផ្លាស់ប្ដូរច្បាប់ពីមុនបើយើងអត់ផ្លាស់ប្ដូរជីវិតយើងនៅដែរដែរចង់ឲ្យមានអ្នកដើរតាមយើងដើរតាមការដែរដើរតាមអត់កើតទេដើរមិនកើតបើជីវិតយើងនៅដែរបើជីវិតយើងអត់មានផ្លាស់ប្ដូរហើយយើងស្រែកថាប្រោរប្រាសច្បាប់ស្រូបទាញទៅវាមានបានចុះរាល់ថ្ងៃយើងមានបានអីខ្លះហើយយើងមានផាស់តាំងអីសម្រាប់ឲ្យកូនកូនមានកម្លាំងចិត្តដើរទៅមួយយើងនេះថាប្រាប់ទៅអើយវាពិតជាបានផលមែនថាអើយវាមិនចេះមួយមិនចេះមួយវាពិតជាបានផលមែនតែបើយើងអត់មានលទ្ធផលអីទេគ្នាពិបាកចាំអ្នកអរគ្នាអភិបអន់ចិត្តអភិបតូចចិត្តឆាប់តូចចិត្តឆាប់អន់ចិត្តទទួលស្គាល់ទៅថាផ្លូវចិត្តអ្នកនរគ្នានៅខ្សោយនៅទុនជ្រាយទទួលស្គាល់ទៅហើយប្រឹងនេះប្រឹងហើយអភិវឌ្ឍខ្លួនឯងគេនិយាយអីបន្តិចមកប៉ះពាល់ចិត្តបន្តិចអន់ចិត្តតើសុខភាពអន់ចិត្តបានអីមកវិញពេលដែលយើងអន់ចិត្តនេះបានអីមកវិញវាបានតែរឿងមិនល្អមិនល្អចូលមកណាបើថ្ងៃនេះអន់ចិត្តមួយប្តីអន់ចិត្តមួយមិត្តភ័ក្តិអន់ចិត្តមួយប៉ាម៉ាក់ឯងចិត្តរបស់យើងនឹងស្វត់លក់ដោះដាច់តែបើរលោពីម្សិលមិញនោះវានៅខ្លាំងវានៅចំហាយអូខេបានតែបើម្សិលមិញធ្លាក់ដែរព្រោះលទ្ធផលនៅថ្ងៃនេះលទ្ធផលនៅថ្ងៃនេះបានមកពីការធ្វើពីម្សិលមិញមកម្សិលមួយថ្ងៃមករូបភាពនៅថ្ងៃនេះគឺបានមកពីការអនុវត្តប្រហែលថ្ងៃមុនបានមានរូបភាពថ្ងៃនេះការសាងទុកមុនហើយបានមានថ្ងៃនេះដូចខ្ញុំអញ្ចឹងខ្ញុំដឹងថាថ្ងៃនេះខ្ញុំនឹងចេញ live ឯនោះខ្ញុំចេញ liveទៅរកឱកាសមួយសម្រាប់ឡាយគឺជាផ្លូវដែលយើងសរុបដែរបើសិនយើងជាមនុស្សឆាប់អន់ចិត្តកាត់ចេញទៅអត់មានបានផលអីមកវិញទេតាកតរឿងមិនល្អមិនល្អចូលមកយើងយើងអន់ចិត្តបើយើងអន់ចិត្តមួយប្តីសួរថាប្តីអារម្មណ៍ល្អឯងនៅពេលដែលប្រពន្ធខឹងងងក់គាត់ទៅធ្វើការតែមិនសប្បាយចិត្តទៀតហើយប្រពន្ធអញខឹងប្រពន្ធអញអន់ចិត្តរឿងអីប្រពន្ធអញមាក់ដូចគេណងប្រពន្ធគេគេមិនខឹងផងនិយាយប៉ុណ្ណឹងគេអត់ខឹងផងប្រពន្ធអញខឹងទៅជាអារម្មណ៍ប្រៀបធៀបអារម្មណ៍ប្រៀបធៀបជាមួយអ្នកផ្សេងទៅពេលដែលយើងចាប់ងងអ្នកផ្សេងចុះបើយើងរឹងមាំចុះបើផ្លូវចិត្តរឹងយើងរឹងមាំហើយប្រពន្ធអញនោះល្អប្រៀបធៀបដែរមិនតែប្រៀបធៀបដូចនៃល្អប្រពន្ធមិត្តភ័ក្តិអញបានទេព្រោះឃើញប៉ុណ្ណឹងនិយាយប៉ុណ្ណឹងខ្ទាតបាត់ហើយខឹងបាត់ហើយល្អបាត់ការដែលយើងលក់ផលិតផលអីក៏ដោយអីក៏ដោយវាអត់ទៀមទាត្រូវការល្អឥតខ្ចោះដែរក្រន់បាល់ជាងពាកក្រន់បាល់ជាងក៏វាក្រន់ដែរនៅពេលគេប្រើផលិតផលដៃមិនយើងអូផលិតផលដៃមិនល្អឥតខ្ចោះហ្មងបើចង់បានពាកនឹងឯងអូដៃមិនគ្រីមយ៉ាងណាក៏វាក្រន់ជាងផលិតផលនេះយ៉ាងណាក៏ក្រន់ជាងផលិតផលនោះប្រើទៅវាបានផលចេះមួយចេះមួយវាមិនចាំបាច់ទៀមទាទាត់ perfect ទេឲ្យតែគ្រាន់បាល់ឈៀងទៅទៅចិត្តនឹងយើងដូចគ្នារឹងមាំឡើងអភិបអន់ចិត្តកាត់ក្បត់ចោលខ្ញុំរងថ្ងៃពេលខ្ញុំមកពេលតែខ្ញុំអន់ចិត្តមួយគាត់នេះឆ្ងល់តែនិយាយអត់ដឹងមិនឯង
អត់និយាយចូលតែក្នុងជីវិតគូនឹងមិនពេលអត់ចិត្តមួយគាត់ខំមួយគាត់អញ្ចឹងសួរថាអ្នកណាដែលពិបាកគាត់ក៏ពិបាកយើងក៏ពិបាកដូចគ្នាអញ្ចឹងវាតាកតរឿងមិនពិបាកពិបាកចូលមករោយើងអញ្ចឹងចុះបើយើងដឹងហើយអូយឡាយនៅលើភ្លៀងសាច់ទៀតណាចុះបើយើងដឹងហើយអញ្ចឹងត្រូវការអាចំណុចហ្នឹងទៅល្អទាំងអស់គ្នាប្តីយើងក៏ល្អយើងក៏ល្អយ៉ាងណាមុនគឺយើងបានផ្លាស់ប្ដូរដែរបើយើងចង់ឲ្យគាត់ផ្លាស់ប្ដូរយើងផ្លាស់ប្ដូរខ្លួនឯងសិនយើងផ្លាស់ប្ដូរខ្លួនឯងសិនយើងជាមនុស្សបែបម៉េចយើងចង់គាត់បែបម៉េចយើងផ្លាស់ប្ដូរខ្លួនឯងសិនគាត់តាមក្រោយតែបើគាត់ផ្លាស់ប្ដូរជារឿងរបស់គាត់ជារឿងរបស់យើងគឺយើងត្រូវផ្លាស់ប្ដូរខ្លួនយើងនេះស្រាប់ថ្ងៃនេះមានតែ3ចំណុចធំធំដែលអ្នកនរណាត្រូវយកអនុវត្តទេទី1គឺរងពាក្យនឹងពាក្យថាឈួតយើងធ្វើអារម្មណ៍បែបណាដើម្បីទទួលយកវាទី2គឺមោទនភាពខ្លួនឯងជ្រុលគិតថាខ្លួនឯងដឹងអ្វីអ្វីទាំងអស់ចេះគ្រប់បែបយ៉ាងទី3គឺភាពចង់បានទទួលស្គាល់ពីអ្នកណាម្នាក់មិនបាច់ទទួលចង់បានពីអ្នកណាម្នាក់ទេសធិលើខ្លួនឯងសធិលើម្នាក់នេះគឺគ្រប់គ្រាន់ហើយខ្ញុំធ្វើត្រូវខ្ញុំធ្វើល្អប៉ុន្តែមិនមែនថាអូខ្លួនឯងទៅធ្វើបាបគេហើយខ្លួនឯងទៅធ្វើរឿងមិនល្អហើយអើយអញល្អអញល្អអញល្អមិនមែនបែបនេះទេអ្នកទាំងគ្នាត្រូវចេះវិនិច្ឆ័យអ៊ីនធឺណិតខូបាត់ត្រូវចេះគិតដឹងថាអ្វីត្រូវអ្វីខុសអ្វីល្អអ្វីអាក្រក់នោះយើងត្រូវដឹងមានអ្នកខ្លះគាត់ដឹងថាគាត់អាក្រក់ហ្នឹងគាត់នៅជាមួយអ្នកចិត្តខាងនេះក៏គាត់ឆ្លោះមួយគេតើនៅជាមួយអ្នកណាក៏ឆ្លោះមួយគេឆ្លោះមួយគេអាហ្នឹងត្រូវសង្កេតមើលចរិតខ្លួនឯងម្ដងទៀតតើខ្លួនឯងជាមនុស្សល្អហើយឬនៅពេលយើងប្រកាន់ថាខ្លួនឯងជាមនុស្សល្អអើអញមនុស្សត្រូវតាអ្នកនេះខុសអ្នកសង្ស័យទេហេតុអីក៏មនុស្សលើពិភពលោកសិតតំណក់អាក្រក់អញ្ចឹងអត់សង្ស័យទេហេតុអីក៏គេបានជួបមនុស្សល្អហេតុអីក៏យើងជួបតំណក់អាក្រក់មកវាអាក្រក់ដែរដល់ពេលយើងអាក្រក់មនុស្សល្អទៅជាមួយគ្នាសួរថាជួបគ្នានិយាយគ្នាត្រូវគ្នាអត់ជួបបើយើងអាក្រក់ហ่ะអាយចាចាសុស្ដីអូនមើលអសូរថៃដាច់ទេជួបបើយើងជាមនុស្សអាក្រក់អត់ល្អមកជួបគ្នាអាគេធ្វើល្អសោះគេថាគេធ្វើមិនល្អអញ្ចឹងនៅពេលដែលអ្នកនរគ្នាធ្វើអីទៅជួបអ្នកនេះក៏អាក្រក់អ្នកនោះក៏អាក្រក់អុយហេតុអីក៏ផាន់ដីនេះចម្អៀតម្លេះជួបតែមនុស្សអាក្រក់ត្រូវពិនិត្យមើលខ្លួនឯងសាដើមវិញត្រូវឆែកមើលបណ្ដងខ្លួនឯងឡើងវិញថាខ្លួនឯងរាល់ថ្ងៃនេះជាមនុស្សបែបម៉េចល្អហើយនៅតាំងខ្លួនជាចិញ្ចិញចិញ្ចិញមកខុសត្រូវដឹងថាណាខុសដឹងថាណាត្រូវកុំអាខុសក៏ថាត្រូវត្រូវក៏ថាត្រូវអត់រីកចម្រើនហើយក៏អត់ទៅមុខដែរអត់នៅតែប៉ុណ្្នឹងឬក៏យ៉ាប់ជាងហ្នឹងទៀតគ្មានផ្លូវនឹងបានជួបរឿងល្អល្អគ្មានផ្លូវនឹងបានជួបមនុស្សល្អអត់បានជួបទេពួកសាអីពួកសាតែយើងខ្លួនឯងជាមនុស្សអាក្រក់វាស្រូបទីនតែអាក្រក់ប៉ុន្តែបើយើងជួបនឹងអាក្រក់មែនវាគង់តែមានអ្នកដទៃមកជួយយើងទេឃើញអត់អ្នកអស់គ្នាតែងឃើញអត់ទៅពេលអ្នកណាមកចាត់ប្រកាន់យើងថាអូអ្នកនេះអាក្រក់ណាអាក្រក់ណាចេះមួយចេះមួយបើយើងមិនបើយើងជាមនុស្សល្អពិតប្រាកដបើយើងជាមនុស្សល្អពិតប្រាកដនឹងមានអ្នកជួយមកការពារយើងមិនមែនចឹងទេអ្នកនឹងមិនមែនចឹងទេចេះមួយចេះមួយឃើញអត់មិនបាច់ចប្រាំងតវ៉ាទេមានអ្នកសម្រាប់គេតវ៉ាជំនួសយើងមិនបាច់ចប្រាំងតវ៉ា
អាយ៉ាចិត្តមួយម៉ោងដែរតាដល់នេះភ្លៀងហើយអញ្ចឹងគឺយើងបញ្ចប់ត្រឹមហ្នឹងណាអ្នកនរគ្នាដែលថាតើមើល D1 ហើយមើល D2 ទៀតអ្នកនរគ្នានឹងកាន់តែយល់អ្វីជារលកទាំង5អ្វីជាអន្លង់នឹងច្បាប់សុខភាពអញ្ចឹងអរគុណច្រើនមែនតើសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃរបស់អ្នកតាមដានការ live វីដេអូមួយនេះអរគុណសម្រាប់ការ live អរគុណសម្រាប់ការ share អរគុណសម្រាប់ការ comment អរគុណសម្រាប់ការស្រឡាញ់ចូលចិត្តអរគុណអរគុណមែនតើអ្នកនរគ្នាគឺជាកម្លាំងចិត្តខ្ញុំដ៏ធំក្នុងការ live វីដេអូមួយនេះអភិនិហាផ្លាស់ប្ដូរជីវិតនៅពេលដែលមានអ្នកនរគ្នាផ្លាស់ប្ដូរជីវិតខ្ញុំក៏មានកម្លាំងចិត្តបន្តដំណើរទៅមុខទៀតនៅពេលដែលមានអ្នកឆាតអូយខ្ញុំផ្លាស់ប្ដូរនេះខ្ញុំផ្លាស់ប្ដូរខ្ញុំយល់អរគុណច្រើនបងបាទដងយើងវារីកនេះគឺជាអ្វីដែលយើងត្រូវការនេះគឺជាអ្វីដែលយើងចង់បានចង់ឃើញមនុស្សស្រីទាំងអស់រឹងមាំមកប្រុសខ្ញុំអត់សឹកខ្វល់ហ្មងទេពួកគេមិនសឹកចេះកាត់ទុកដូចយើងទេគេបាក់ចិត្តគេទៅផឹកស៊ីបាត់បាក់ចិត្តច្រៀងការ៉ាអូខេបាត់ទៅជុំមិត្តភក្តិបាត់មានតែយើងមនុស្សស្រីតាបាក់ចិត្តនិយាយក៏អត់ហ៊ាននិយាយបាក់ចិត្តដេកអប់ទុកបាក់ចិត្តដេកយំមានតែប៉ុណ្ណឹងអូតែផឹកស៊ីតិចក៏ថាឯងប្រពន្ធមិនល្អទេតាមានមិត្តភក្តិក៏ថាឯងវាមិនចេះមួយមិនចោះមួយចឹងវាខុសរហូតយើងធ្វើអីក៏ខុសតិចថាប្របាក់ចិត្តប្រពន្ធមិត្តភក្តិទៅការ៉ាអូខេអីទៀតគេឌីលថាយើងជាស្រីមិនល្អទៀតអឺម៉ែក្មេងថាអឺប្រពន្ធអាហ្នឹងយ៉ាប់ហើយអញ្ចឹងតើអត់ប្តីវាអញ្ចឹងថាខុសទៀតអញ្ចឹងចំពោះមនុស្សប្រុសគេអត់ជាប្របាក់ទេបើខ្ញុំចង់ឃើញចង់ឃើញស្រីទាំងអស់រឹងមាំក្លាហានហ៊ានតបសួរប្រឈមមុខនឹងអវ័យតើនៅចំពោះមុខឆ្លងផុតទៅកលែងអីហើយតើមិនទីទៅកលែងអីហើយវាមិនមែនជារឿងធំដុំអីហ្មងទេបាត់វិសោធន៍ដែលចូលជីវិតយើងអ្វីដែលសំខាន់គឺយើងត្រូវមានបញ្ញាឲ្យធំជាងបញ្ហាអញ្ចឹងគឺទូទេយើងដឹងតែដោះស្រាយបានដោយងាយតាស្រីយើងរងមមម្នាក់ទៀតយើងបានជួបប្តីល្អទៀតអូហយកាន់ដៃគ្នាទៅកូនក៏ល្អទៀតអញ្ចឹងប្រទេសយើងនឹងរីកចម្រើនជាងនឹងទៀតពោះរងថ្ងៃមនុស្សស្រីពិបាកជាងអេតថារបៀបគេមើងងាយរបៀបថាយើងរស់នៅពឹងតែកម្លាំងប្តីដៃគ្នាថាកូនអញខំប្រឹងរស់ណាតែប្រពន្ធវាចេះរស់អីសោះវាដឹងតែចាយលុយវាខ្ជិះខ្ជាយអាគ្នាតិចអីតិចតួចថាគ្នានឹងវាខ្ជិះខ្ជាយអាគ្នាអាលុយមកតិចតួចគ្នាសន្សំបានថាគ្នានឹងគេចេះធ្លុះមិនចេះសន្សំលុយមិនចេះទុកលុយអឺពេលកូនឈឺអត់មានលុយមើលកូនក៏យើងក៏មិនកើតមកពីស្រីវាមិនកើតបាត់អត់មានលុយទុកហ៎បើស្រីគេឆ្លាតគេប្រកែគេប៉ិនប្តីគេឲ្យមកលុយមកគេចាយមិនអស់ទេគេសន្សំលុយទុកទៀតហ៎គេទិញមាសបានពាក់ទៀតហ៎តែប្រពន្ធវាពិបាកវាយ៉ាប់វាចាយធំវាខ្ជិះខ្ជាយតែគាត់មិនដែលដឹងថាអូកូនប្រុសរបស់គាត់ឲ្យលុយយើងមកប្រមាណទេហើយត្រូវចំណាយអីខ្លះអឺថ្លៃទឹកថ្លៃម្ហូបថ្លៃភ្លើងនេះនោះកូនរៀនកូនអីទៀតទៅដោះកូនកូនក្អៅកូនក្អៅស្លៀកពាក់កូនពេលមានកូនទៅរបស់របស់ខ្លួនឯងមិនដែលទិញទេឲ្យតែបានកូនឲ្យតែបានប្រើប្រាស់កូនឲ្យគ្រប់ទៅគឺវាគ្រប់គ្រាន់ប៉ុន្តែប៉ុណ្ណឹងនៅតែអត់គ្រប់គ្រាន់ទៀតនៅតែយើងមិនល្អទៀតចឹងរឹងមាំឡើងប្រើប្រាស់នូវច្បាប់នៃការស្រុកទាញច្បាប់នៃការស្រុកទាញអ្នកនរគ្នាយកទៅប្រើប្រាស់យកទៅអនុវត្តអ្នកនរគ្នាដឹងតែរីកចម្រើនទោះជាជំហានដំបូងអ្នកនរគ្នាបានសុខផ្លូវចិត្តមែនចាប់ផ្ដើមសុខផ្លូវចិត្ត
ចឹងយើងចាប់ដើមឃើញពិភពលោកស្រកបំប្រងអត់លវិញជុះចាប់ដូចមុនយើងមើលអ្នកណាអួយប្តីក៏ល្អម៉ាក់ក្មេងក៏ល្អកូនអញនេះក៏ល្អមិត្តភក្តិក៏ល្អអ្នករួមការងារក៏ល្អទាំងអស់ចឹងដល់ពេលដែលយើងឃើញអីដែលជាល្អយើងអត់មានចិត្តមូម៉ាក់ដូចលើកមុនទេអួយលើកមុនគ្រាន់តែឃើញប្តីម៉ាក់ខឹងប្តីអញអញខឹងម៉ែក្មេងហ្នឹងខឹងកូនវារោរឿងអារម្មណ៍យើងវាមូម៉ាក់វាតិចតែរឿងមូម៉ាក់នឹងចូលមកត្រូវណាចាអញ្ចឹងពីថ្ងៃនេះតទៅរងមាំបងប្អូនប្រើប្រាស់ច្បាប់ស្រុកទៀងអនុវត្តទៅអ្នកតបបានរៀនតែ21ថ្ងៃប្រាប់ប្រយោជន៍ជីវិតសំតោខ្លួនឯងអរគុណអីបងប្អូនអនុវត្តវើមានគោលដៅទៅពេលដែលយើងចាប់ដើមមានគោលដៅហើយអ្នកបងប្អូននឹងមកកលក់មកកលក់មកកលក់តង់ទៅអ្វីដែលយើងចង់បានអ្វីដែលយើងចង់ឃើញជីវិតរបស់យើងទៅថ្ងៃមុខនេះយើងចង់ឃើញបែបណាយើងចង់ឃើញគណីរីម្នាក់នេះខ្លាចជាមនុស្សបែបណាចង់ឃើញខ្លួនឯងជាអាចជួយសម្រាប់បន្ទុកគ្រួសារប្តីបានស្រឡាញ់ប្តីអត់ចង់ឲ្យប្តីលំបាកតឯងយើងបានជួយមកក៏រួមចំណែកដូចខ្ញុំនិយាយត្រង់ពីមុនវិញណាមហិច្ឆតាមកតូចខ្ញុំគិតថាមនុស្សស្រីឲ្យតែរលុយមកទប់ឆ្នាំងឲ្យតែជាប់ថ្លៃម្ហូបថ្លៃអីយើងអាចចំណាយចំណុចបានណាប៉ុណ្ណឹងគឺវាគ្រប់គ្រាន់ហើយប្តីរកមកសល់ប្តីរកមកសល់តែអត់ការពិតទេមនុស្សស្រីយើងមានចំណុចពិសេសពិសេសដែលអាចធ្វើបានលើសនឹងទៀតសម័យលោកអនឡាញទៀតមនុស្សស្រីកាន់តែមានខ្ពស់ជាងកញ្ញាចាសួស្តីអូនមនុស្សស្រីយើងលោកអនឡាញទៀតរឹតតែមានអតិភិបជាងមនុស្សប្រុសទៀតមនុស្សប្រុសនេះរឿងពិបាកឆ្លងកាត់តិចត្រូវឆ្លងកាត់អីអឺខ្ទើយគេថាខ្ទើយគេថាពេកដេកអីសពតែយើងមនុស្សស្រីអត់ទេវាត្រូវជំនាញរបស់យើងហើយដែលពិសេសជាងនឹងទៀតយើងអាចនៅផ្ទះមើលកូនក៏យើងអាចធ្វើបានប៉ុន្តែមិនមែនថាពេលបានលក់បានដូរហើយអត់ខ្វល់ពីកូនអត់ខ្វល់ពីប្តីមែនមែនពួកកូនដើរធំរបស់យើងគឺដើម្បីអីគឺដើម្បីពួកគាត់ហ្នឹងដើម្បីមានលុយឆ្លងដល់កអ្នកនរគ្នាទៅចាំថាលុយវាមិនមែនជាផ្នែកដ៏ធំនៃសភិមង្គលទេសភិមង្គលបានមកពីការស្រឡាញ់រាប់អានអីស្រឡាញ់រាប់អានការស្រឡាញ់គ្នាស្មោះត្រង់ចំពោះគ្នាទៅវិញទៅមកដូចកតែងឋានអញ្ចឹងឲ្យតែមនុស្សប្រុសមនុស្សស្រីស្រឡាញ់គ្នាស្មោះត្រង់ចេះយល់ចិត្តគ្នាគឺមានសភិមង្គលណាប៉ុន្តែចុះបើយើងសាងអាភិបល្អនឹងហើយចេះយល់ចិត្តគ្នានិយាយបងអូនផ្អែមល្ហែមស្រឡាញ់គ្នាហើយចុះបើយើងមានលុយទៀតព្រោះតែធ្វើឲ្យទំនាក់ទំនងជីវិតគូរបស់យើងជីវិតគូសាររបស់យើងកាន់តែរីកចម្រើនកាន់តែមានសភិមង្គលចុះបើយើងថាអូភាពស្រឡាញ់នេះមកអត់តបងសាអ៊ូចាប់បាត់ហើយអូនប៉ុននិយាយបន្តិចទៀតចាប់ហើយភាពស្រឡាញ់យើងចង់ឃើញគូសារយើងមានភាពមង្គលយើងដាក់គោលដៅអូខួបអស់ពី2ឆ្នាំនេះខ្ញុំនឹងទៅលេងប្រទេសក្រៅឬក៏ទៅហានីមូននៅនេះនៅនោះចុះសួរថាចុះបើសិនជាយើងអត់មានលុយតើអាចទៅរួចទេលុយវាគ្រាន់តែជាចំណែកមួយដែលធ្វើឲ្យសភាពមង្គលរបស់យើងរីកចម្រើនប៉ុន្តែមិនមែនថាមានលុយមានអ្វីៗគ្រប់យ៉ាងទេអញ្ចឹងបើសិនជាយើងប្តីប្រពន្ធដូចប្តីប្រពន្ធខ្ញុំល្អស្រាច់តែមាននោមមួយគ្នាគឺល្អស្រាច់ហើយច
េះយល់ចិត្តគ្នាស្រឡាញ់គ្នាអត់អោនឲ្យគ្នាលើកលែងទោសឲ្យគ្នាអត់ចាប់កំហុសគ្នាប៉ុណ្ណឹងគឺគ្រប់គ្រាន់ណាស់ចុះបើយើងមានលុយពុបទៀតអើយចង់ទៅដើរលេងចង់ធ្វើដំណើរកំសាន្តទៅណាវាធ្វើឲ្យជីវិតគូរបស់យើងវារត់ទៅល្អអញ្ចឹងបើសិនតែយើងងប់នឹងការងារអូយខំធ្វើការងារខំលក់ដូរណាខំឆាន់ភ្នៀវអាយមើលកូនខ្ញុំធ្វើនេះក៏ដើម្បីគ្រួសារយើងដើម្បីតែឯងហើយនឹងកូនដើម្បីតែម៉ែនឹងឯងអញ្ចឹងឯងមើលកូនមិនមែនស៊ូខ្លួនឯងម្ដងទៀតតើអ្នកធ្វើដើម្បីខ្លួនឯងឬក៏ធ្វើដើម្បីគ្រួសារឬក៏ធ្វើដើម្បីប្តីនិងកូនបើសិនជាយើងធ្វើដើម្បីពួកគាត់មែនណាអញ្ចឹងនឹងមានពេលវេលាសម្រាប់គាត់ព្រោះកូនក៏ធ្វើការភាពកក់ក្ដៅភាពស្រឡាញ់ពីយើងបើសិនជាមានលុយផ្ដល់ឲ្យគាត់សពបែបសពយ៉ាងប៉ុន្តែក្តីស្រឡាញ់របស់យើងចំពោះគាត់អត់បានដូចមុនណាហើយកាលមកអញអត់ទន់លក់អនឡាញគាត់មើលថែអញណាស្រឡាញ់អញណានេះនោះនេះនោះជួយបរិញ្ញអសអលើមិនដែលខ្វល់តែគាត់ខ្វល់តែនឹងទូរស័ព្ទប៉ានៅពេលដែលលើពាក្យហ្នឹងអ្នកនរគ្នាមានអារម្មណ៍បែបណាអ្នកនរគ្នាដែលមើលពិចារណាពីកំហុសខ្លួនឯងអត់អាងអីអាងតែមកមុខគាត់មកធ្វើនេះគឺដើម្បីគុណឯងណាដើម្បីគ្រូសាណាមិនមែនដើម្បីអ្នកណាទេដើម្បីតែគ្រូសាយើងនឹងឯងមកខំសួរថាបើគាត់ប្រៀបធៀបពីនឹងប្តីដូចគ្នាបើយើងអត់ខ្វល់នឹងគាត់អត់រវល់នឹងគាត់អញ្ចឹងគាត់សុំជីវិតដូចមុនវិញមកសុំតែដូចមុនប្រពន្ធអត់លក់អឺល្អល្អនទៀតស្រឡាញ់គ្នាអញ្ចឹងគាត់រោតែឯងក៏បានដែរគាត់ចង់បានក្តីស្រឡាញ់ណាអញ្ចឹងគាត់ធ្វើឃ្លាតឆ្ងាយពីពួកគាត់ពួកគាត់ក៏ត្រូវការក្តីស្រឡាញ់ពីពួកយើងមានអ្នកជាច្រើនខ្ញុំក៏ធ្លាប់បានគេឆាតសួរជាច្រើនថានៅពេលដែលយើងងប់នឹងកូនដៅរបស់យើងងប់នឹងការលក់យើងសម័យឃើញតែកូនដៅកូនដៅកូនដៅហ្នឹងអូយើងខំខំទៅខំលក់ខំដូរខំឆាតភ្នៀវតបឆាតតបនេះធ្វើវីដេអូថតវីដេអូអីសពបែបសពយ៉ាងធ្វើកាត់ធ្វើអីពើបប្តីទៅមួយផ្សេងគាត់អត់សប្បាយចិត្តមួយយើងឯងអាកេសួរខ្ញុំថាធ្វើមិនខ្ញុំគ្រាន់តែនិយាយតែមួយម៉ាត់ទេគាត់ដឹងខ្លួនត្រូវដឹងថាកោដៅរបស់យើងរាល់ថ្ងៃធ្វើលក់នឹងហេឡូណាចាចាយសម្លាញ់បងកាត់អីវ៉ាន់ប៉ុណ្ណាបានជ្រើសតំណាងចែកចាយបានអូចំពោះការកាត់អីវ៉ាន់អឺបើសិនជា VIP អាចរើបានប៉ុន្តែពាក្យកណ្ដាល VIP ក៏អាចរើបានដែរមកមុខ50ប្រអប់អាចរើតំណាងចែកចាយបានគ្រាន់តែប្រាប់គាត់មួយម៉ាត់ទេប្រាប់ថាតើកោដៅរបស់យើងគឺអីគេកោដៅរបស់យើងគឺត្រែងចង់ឃើញពួកគាត់មានក្តីសុខឯងពួកគាត់យើងធ្វើរាល់ថ្ងៃគឺដើម្បីពួកគាត់ឯងចុះបើយើងជោគជ័យដល់ដំណាក់កាលមួយយើងជោគជ័យខ្លាំងលុយច្រើនអូយរាប់លានដុល្លារតែបើសម្លឹងមើលពួកគាត់បាត់ពួកគាត់អស់សួរថាតើយកលុយនោះដើម្បីអ្វីគាត់គាត់ស្ដាប់ប៉ុណ្ណឹងគាត់ទទួលបានគាត់យល់គាត់យល់អញ្ចឹងគាត់ត្រូវចែកពេលសម្រាប់ពួកគាត់ខ្លះឲ្យពេលពួកគាត់ខ្លះពួកអុយប៉ាងស្អោះនៅលើភ្លៀងចែកពេលពួកគាត់ខ្លះ
មិនបាច់ប្រកាប់មកខ្លួនឯងពេកទេមិនបាច់ប្រកាន់ថាខ្ញុំធ្វើនេះដើម្បីគ្រូសាទេដើម្បីគ្រូសាអ្នកនរគ្នាអត់មានពេលមួយពួកគាត់គាត់ចង់បានដែរគាត់ចង់បានអ្នកពីមុនវិញគាត់ចង់បានយើងពីមុនវិញមកកូនក៏ចង់បានអញ្ចឹងពួកវាមានសភាពមង្គលញ៉ាំបាយជុំគ្នាអានេះពេលញ៉ាំបាយគាត់នៅអូយឆាតចុកអាម៉ាត់ឆាតដែរភ្លេចមើលពីក្រសែភ្នែកដែលអ្នកនៅជំនវិញខ្លួនហើយមកប្រពន្ធអញមើលតទូរស័ព្ទដល់ម៉ោងកូនគេងអូយសាច់ភ្លៀងភ្លៀងខ្លាំងទីណាឡាយវីដេអូនៅរៀនហាលមកអូយក្រក់ម្លេះអញ្ចឹងប៉ុណ្ណឹងបានហើយសាយភ្លៀងតោកទូរស័ព្ទអស់ហើយនិយាយទៅបិជាបិជក់ខ្ញុំនិយាយដល់ត្រង់ចឹងឡាយវីដេអូបើសិនមានពេលឡាយកន្លះម៉ោងខ្ញុំអត់ចង់ឡាយទេពូពេលខ្ញុំឡាយហើយខ្ញុំអត់ចង់ចេញពីឡាយវីដេអូដឹងមិនបើឡាយម្ដងគាត់ជម្រាបលា2ទៅ3សារត្រង់តែបានចេញតែបានជក់ឡាយហើយខ្ញុំអត់ហាអូទៀតហ្នឹងទៀតហ្នឹងពូខ្លួនអាចជក់នឹងការឡាយវីដេអូល្អបំផុតទីមួយយើងបានចែករំលែកទីពីរពង្រីកចំណេះដឹងរបស់យើងកាន់តែខ្លាំងជាងមុនយើងពេលយើងរៀនយូរទៅអាព័ត៌មានគឺពេញខួរក្បាលយើងហ្មងយើងនិយាយចេះអស់ហើយនិយាយរាប់ម៉ោងក៏មិនអស់ដែរអាពាក្យដែលយើងត្រូវនិយាយអត់ចេះអស់ទេនិយាយចេញមករហូតត្រូវមែនតើហើយត្រូវមែនតើហើយអរគុណម្ដងទៀតអរគុណមែនតើសម្រាប់អ្នកទាំងអស់គ្នាដែលចូលមើលការ live វីដេអូមកនេះអរគុណសម្រាប់ការ like អរគុណសម្រាប់ការ share អរគុណសម្រាប់ការ comment អរគុណសម្រាប់ការស្រឡាញ់ចុចចិត្តអរគុណស្រឡាញ់អ្នកទាំងអស់គ្នាយើងត្រូវតែរងមមទាំងអស់គ្នាអូខេបាយ